CAS, the Court of Arbitration for Sport, ចំពោះបណ្ដឹងឧទ្ធរណ៍របស់ក្លឹប Manchester City ប្រឆាំងទៅនឹងបម្រាមរបស់ UEFA បាសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបដែលបានដាក់បម្រាម Manchester City មិនឲ្យលេងពានទ្វីបអឺរ៉ុប 2 រដូវកាលលទ្ធផលចេញក្តៅៗនៅរុស្ស៊ីថ្ងៃច័ន្ទទី 13 ខែកក្កដាឆ្នាំ 2020 នេះគឺ CAS សម្រេច ដកបម្រាមរបស់ UEFA វិញមានន័យថា Manchester City នឹងបានលេងពានទ្វីបអឺរ៉ុបជាធម្មតានៅរដូវកាល 2020-2021 និង 2021-2022 ហើយជុំវិញប្រាក់ពិន័យវិញដែលដើមឡើយកាលពីខែកុម្ភៈ UEFA ពិន័យ 30 លាន euro ត្រូវបាន CAS បន្ថយមកត្រឹម 10 លាន euro ស្មើទៅនឹង 11 លានដុល្លារ អាមេរិក CAS បានបញ្ជាក់ក្នុងសេចក្តីសម្រេចរបស់ពួកគេថា Manchester City មិនបានបំពោងតួលេខប្រាក់ ឧបត្ថម្ភពីក្រុមហ៊ុនឧបត្ថម្ភនៅក្នុងកិច្ចព្រមព្រៀងដើម្បីបន្លំភ្នែក UEFA ទេក៏ប៉ុន្តែ CAS បញ្ជាក់ថា Man City ពិតជាមិនបានសហការជាមួយ UEFA នៅក្នុងការស៊ើបអង្កេតមែន ដូច្នេះតម្រូវឲ្យបង់ប្រាក់ពិន័យ 10 លាន euro ស្មើទៅនឹង 11 លានដុល្លារ អាមេរិក ដល់ UEFA សូមរំលឹកថាកាលពីខែកុម្ភៈឆ្នាំ 2020 សហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុប UEFA បានចេញសេចក្តីសម្រេចពិន័យដាក់ទណ្ឌកម្ម Manchester City មិនឲ្យលេងពានទ្វីបអឺរ៉ុប 2 រដូវកាលនិងពិន័យជាប្រាក់ 30 លាន euro ចំពោះកំហុសដែល UEFA បានរកឃើញថា Man City បានបំពោងតួលេខប្រាក់ឧបត្ថម្ភរបស់ sponsor នៅក្នុងកិច្ចព្រមព្រៀងចន្លោះពីឆ្នាំ 2012 ដល់ 2016 បន្ទាប់ពីទស្សនាវដ្តីអាល្លឺម៉ង់ De Spiegel បានទម្លាយឯកសារបែកធ្លាយ 1 ប៉ុន្តែឥឡូវលែងអីហើយគឺ CAS បានដកបម្រាមនោះវិញហើយគ្រាន់តែតម្រូវឲ្យ Man City បង់ប្រាក់ពិន័យ 10 លានអឺរ៉ូ